បាទសូមជំរាបសួរទៅដល់ប្រជាកសិករពុកម៉ែបងប្អូនទាំងអស់ជាទីគោរពពីចម្ងាយខ្ញុំបាទយុនសុផាពីក្រុមហ៊ុន G ធម្មជាតិ PN ចង់បង្ហាញឃ្លីបមួយឃ្លីបទៀតតាក់ទងទៅនឹងបាទតើការក្រោយប្រមូលផលរួចរបស់ដំណាំចន្ទទីឬក៏យើងហៅថានៅដើមរដូវភ្លៀងយើងគួរតែធ្វើអ្វីខ្លះដើម្បីឲ្យដំណាំចន្ទទីរបស់យើងនឹងលូតលាស់ល្អចឹងពុកម៉ែបងប្អូនបានជ្រាបហើយថាក្រោយពីយើងប្រមូលផលរួចខ្ញុំបានចេញឃ្លីបមុននឹងគឺយើងត្រូវតាក់តែងមែកបាទចឹងការតាក់តែងមែករបៀបម៉េចនោះបាទពុកម៉ែបងប្អូនអាចបាទតាមដានទស្សនានៅឃ្លីបទី1របស់ខ្ញុំបានបាទបន្ទាប់ពីការតាក់តែងមែករួចបាទយើងត្រូវធ្វើអនាម័យចម្ការចន្ទទីយើងបាទចឹងការធ្វើអនាម័យចម្ការរបស់ចន្ទទីយើងនេះយើងចង់សម្ដៅទៅលើការសម្អាតស្មៅឬក៏ដោយការភ្ជួរនៅក្នុងចម្ការចន្ទទីរបស់យើងចឹងការសម្អាតស្មៅបាទបើសិនជាយើងបាទកំអាតទៅដោយម៉ាស៊ីនកាត់ឬក៏សម្អាតទៅដោយការភ្ជួររបស់ក្នុងចម្ការរបស់យើងវាជាចំណុចល្អមួយដែលវាមិនធ្វើឲ្យប៉ះពាល់ទៅដល់បរិស្ថានក៏ដូចប៉ះពាល់ទៅដល់ដំណាំចន្ទទីយើងនោះទេបាទប៉ុន្តែប្រជាកសិករយើងមួយចំនួនបាទចម្ការយើងធំយើងក៏ប្រើប្រាស់ទៅលើការបាញ់ថ្នាំស្មៅផងដែរអញ្ចឹងតើការសម្អាតដោយការបាញ់ថ្នាំស្មៅនោះវាមានផលល្អឬក៏ផលអាក្រក់យ៉ាងណាបាទអញ្ចឹងខ្ញុំនឹងជម្រាបជូនបាទអញ្ចឹងបន្ទាប់ពីធ្វើអនាម័យចម្ការរួចនោះតើយើងគួរតែធ្វើអ្វីទៀតដើម្បីឲ្យដំណាំរបស់យើងជៀសផុតពីជំងឺក៏ដូចបាទការមិនលូតលាស់ត្រួយឬក៏យើងហៅនិយាយបានថាវាធ្វើឲ្យដំណាំយើងក្រិនបាទអញ្ចឹងពីចំណុចនេះគឺខ្ញុំនឹងជម្រាបជូនទៅដល់ពុកម៉ែបងប្អូនឲ្យកាន់តែយល់ច្បាស់ថាការប្រមូលផលរួចយើងមិនទុកចន្ទទីយើងចោលនោះទេបាទយើងត្រូវតែមានការធ្វើបាទអ្វីមួយបន្តពីការក្រោយប្រមូលផលរួចនោះយើងនឹងបាទធ្វើឲ្យចន្ទទីរបស់យើងមានការលូតលាស់ល្អអញ្ចឹងចំណុចទី1នេះដែរបាទគឺយើងបាទការសម្អាតអនាម័យបើសិនជាអ៊ំពូមិញពុកម៉ែបងប្អូនបានកាត់ឬក៏យើងបានភ្ជួរនោះវាពិតជាល្អវាជួយទៅដល់បាទកំហើមអុកស៊ីហ្សែនរបស់ដីរបស់យើងគេហៅថាការផ្លាស់ប្ដូរឬក៏ការដែលធ្វើឲ្យដីផុសដីធូរវាមានជីវៈចម្រុះច្រើននៅក្នុងដីហើយក៏វាមិនបានផ្ដល់សារធាតុពុលទៅដល់ដីផងដែរបាទប៉ុន្តែអ្វីដែលយើងជាសំខាន់នោះប្រជាកសិករយើងបាទគេហៅថាចម្ការធំឬក៏យើងធ្វើច្រើនហើយស្មៅក៏វាច្រើនអញ្ចឹងយើងមិនអាចគេហៅថាកាត់ឬក៏ចម្ការខ្លះមែកវាច្រើនមែកវាធំដល់គ្នាឬក៏យើងដាំញឹកនោះយើងមិនអាចចូលភ្ជួរបានយើងត្រូវការប្រើថ្នាំស្មៅអញ្ចឹងការប្រើថ្នាំស្មៅបាទប្រជាកសិករយើងគឺវាមិនមានអីប៉ះពាល់ខ្លាំងទៅដល់ដំណាំចន្ទទីយើងនោះទេប្រសិនបើយើងប្រើថ្នាំស្មៅទៅតាមលក្ខណៈបច្ចេកទេសមានន័យថាកម្រិតនៃការលាយរបស់ថ្នាំស្មៅយើងលាយទៅតាមលក្ខណៈបច្ចេកទេសឧទាហរណ៍ថា1លីត្រគេឲ្យលាយទឹក200លីត្រយើងត្រូវតែលាយ200លីត្រយើងបាញ់ទៅតាមលក្ខណៈគេហៅថាផ្សើមឬក៏ជោគធម្មតាក្នុងការណែនាំបាទហើយម្យ៉ាងវិញទៀតបើសិនយើងប្រើបាទគឺសុំហាមឬក៏ជៀសវាងបានគឺយើងបាញ់គេហៅថាក្រោមគល់របស់ដំណាំរបស់យើងនឹងបាទយើងអត់ឲ្យបាញ់ទៅលើក្រោមដើមចន្ទទីយើងទេគឺយើងបាញ់តែកដាកដាដីបាទយើងបាញ់តែកដាកដាដីឬក៏ស្មៅនៅចំកដាកដាហ្នឹងសូមឲ្យពុកម៉ែបងប្អូននៅក្រោមដើមឬក៏នៅក្រោមគល់ហ្នឹងគឺសូមឲ្យមានការសម្អាតដោយដៃបាទឬក៏ដោយម៉ាស៊ីនដែលយើងគេហៅថាយកកដៀវឬក៏យកកវិតទៅធូរត្រៃហ្នឹងពីព្រោះការបាញ់បាទថ្នាំស្មៅទៅដល់ក្រោម
មដើមចន្ទទីឬក៏មានកសិករយើងមួយចំនួនគឺគាត់បាញ់រហូតទៅដល់ប៉ះទៅលើស្លឹកឬក៏លើដើមនោះវាបង្កទៅជាគេហៅថាអលៀកឬក៏ក្រិនឬក៏លើថាឲ្យខ្លោចត្រួយឬក៏ធ្វើឲ្យបាញ់ទៅក្រោមដើមវាធ្វើឲ្យប្រព័ន្ធឬក៏រុក្ខជាតិយើងនឹងវាបាត់ការស្រូបយកសារធាតុអិនគឺអាសូតពីក្នុងដីមានន័យថាវាបាត់បាទវាធ្វើឲ្យអន់នឹងឯងបាទវាធ្វើឲ្យអន់អញ្ចឹងប្រជាកសិករយើងបាទទាំងអស់សូមបាទមេត្តាបាទដើម្បីឲ្យចន្ទទីយើងល្អនោះគឺយើងកុំទៅបាញ់នៅក្រោមដើមឬក៏បាញ់ឲ្យប៉ះដើមឬក៏ប៉ះទៅលើប្រព័ន្ធស្លឹកហើយសូមឲ្យបាញ់ទៅតាមលក្ខណៈបច្ចេកទេសបាទអញ្ចឹងអានេះគឺការដែលយើងសម្អាតអនាម័យនៅក្រោមដើមបន្ទាប់មកបាទក្រោយពីសម្អាតអនាម័យនៅក្រោមដើមហើយបាទសម្រាប់ក្រុមហ៊ុនឬក៏បច្ចេកទេសនៅក្នុងជីធម្មជាតិ PN បាទយើងណែនាំឲ្យបាចម្សៅកបោបាទដោយសារម្សៅកបោនេះគឺជាពពួកបាសបាសទៅប្រសាទជាតិអាស៊ីតឬក៏ម្សៅកបោ PN យើងនេះវាទៅជួយប្រសាទជាតិអាស៊ីតជាតិពុលឬក៏យើងហៅថាកំចាត់ពពួកមេរោគដែលបង្កពីដីអញ្ចឹងវាមិនត្រឹមតែបាចទៅវាជួយទៅដល់ការរក្សាតុល្យភាព pH របស់ដីទេវាជួយមិនត្រឹមឲ្យពពួកសត្វល្អិតចង្រៃគេហៅថាពពួកកណ្ដៀរហ្នឹងវាធ្វើជំរោគឬក៏ធ្វើជាផ្ទះរបស់វានៅបានទៀតផងបាទមានន័យថាយើងបាចទៅវាជួយកាត់បន្ថយពពួកសត្វល្អិតចង្រៃដូចជាកណ្ដៀរដូចជាដួងជាដើមនៅក្នុងដីហ្នឹងវាអាចនៅបានទេបាទអញ្ចឹងម្សៅកវោវាមានតួនាទីជាអង្គឬក៏បាទគេហៅថាជារបាំងការពារដែលជំងឺដែលបង្កពីដីអញ្ចឹងកត្តាសំខាន់ណាស់ពុកម៉ែបងប្អូនមកក្រោយពីប្រមូលផលរួចជាពិសេសដើមរដូវភ្លៀងនេះតែម្ដងគឺយើងត្រូវតែប្រើម្សៅកវោ PN ឬក៏ហៅថាម្សៅកវោកសិកម្មបាទយកមកបាចតាមគល់ដំណាំរបស់យើងឬក៏បាចតាមគំនរកាកសំណល់ឬក៏យើងបាចតាមកន្លែងគល់ឈើពុកផុយដែលវាសម្បូរទៅដោយមេរោគបាទអញ្ចឹងយើងយកមកបាចបែបនេះវាធ្វើឲ្យជួយទៅដល់ការលូតលាស់របស់ដំណាំរបស់យើងអាចស្រូបយកសារធាតុចិញ្ចឹមបានល្អអញ្ចឹងក្រោយពីយើងបាចម្សៅកវោដែលវាជួយកាប់ទប់ស្កាត់មេរោគបង្កពីដីហើយនោះបាទយើងត្រូវធ្វើឲ្យម៉េចទៀតបាទអញ្ចឹងវាមិនខុសអីទេបាទដើម្បីជួយបំពេញការលូតលាស់ឬក៏ឲ្យរុក្ខជាតិយើងលាស់ត្រួយលឿនលាស់ត្រួយបានល្អនោះយើងត្រូវប្រើជីបាទយើងប្រើជីជីវិជ្ជាភាសាបច្ចេកទេសគេហៅថាសារធាតុចិញ្ចឹមអញ្ចឹងនៅក្នុងជីនឹងវាមានសារធាតុចិញ្ចឹម3ដំណាក់កាលអេ3សំខាន់គឺទីមួយគេហៅថាសារធាតុចិញ្ចឹមចាំបាច់គឺ NPK សារធាតុចិញ្ចឹមរងគឺពពួកកាសូម៉ាញ់សូនស្ពាន់ធរនិងសារធាតុចិញ្ចឹមបន្ថែមបាទវាជាពពួកដែកតុងដែកម៉ូលីដេមម៉ុនកណេសសាំងអស័យបូរ៉នជាដើមអញ្ចឹងសារធាតុចិញ្ចឹមទាំង3នេះបាទយើងត្រូវតែបំពេញទៅឲ្យដំណាំរបស់យើងពិសេសគឺសារធាតុចិញ្ចឹមចាំបាច់គឺ NPK អញ្ចឹងនៅក្នុងក្រុមហ៊ុនជីធម្មជាតិ PN យើងមានជីគ្រាប់ធម្មជាតិ PN ដែលវាជាពពួកជីមួយគឺគេហៅថាជីសារធាតុចិញ្ចឹមចាំបាច់និងពពួកមីក្រូសារធាតុផ្សេងៗជាច្រើននៅក្នុងជីហ្នឹងដាក់ទៅវាជួយឲ្យដំណាំរបស់យើងពលឿនក្នុងការលាស់ត្រួយវាជួយទៅដល់ការចិញ្ចឹមបាទបានយូរអង្វែងគឺ6ខែឲ្យសុខភាពរបស់ចន្ទទីយើងស្រូបបានបាទយ៉ាងណាស្រូបបានពេញលិញបាទគ្រប់គ្រាន់នៅក្នុងការចិញ្ចឹមតាំងពីការលាស់ត្រួយរហូតទៅដល់ការកោផ្កាចេញផ្កាក៏ដូចថែទាំផ្លែផ្កាជាដើមបាទអញ្ចឹងបាទសូមអង្គពុមិញក្រោយវិបាកកវោមកយើងត្រូវតែដាក់ជីដើម្បីបំពេញការលាស់ពិសេសគឺនៅដើមរដូវនេះតែម្ដងបាទបើសិនជាយើងថែទាំចន្ទទីយើងក្រោយប្រមូលផលរួចយើងតែងមែកយើងបាយកវោយើងមិនបានដាក់ជីនោះទេបាទវាអាចយឺតបាទអ៊ំពូមីងបាទវាការលូតលាស់ត្រួយនឹងអាចយឺតដោយសារវាមិនមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ក្នុងការបកកឬក៏ការលាស់ត្រួយនឹងបាទ
បន្ទាប់ពីនេះទៀតដែរបាទយើងត្រូវគិតទៅដល់គេហៅក្រុមនេម៉ាតូតគេហៅថាពួកសត្វល្អិតដែរវាឆ្លៀតឱកាសបាទរស់នៅក្នុងប្រព័ន្ធឫសរបស់រុក្ខជាតិយើងក៏ដូចពពួកក្រុមសត្វល្អិតចង្រៃបាទដូចជាពពួកកណ្ដៀដួងជាដើមហ្នឹងបាទអញ្ចឹងនេះយើងបកទៅដល់កវោវិញទៅដែរបាទអញ្ចឹងម្សៅកវោវាអ៊ំពូមិញបាទនៅពេលដែលបាយទៅវាទៅជួយកាត់បន្ថយពពួកសត្វទាំងអស់ហ្នឹងបាទដូចជាយើងជាក់ស្ដែងបាទឆ្នាំពីឆ្នាំកន្លងមកនេះយើងតាមដាននៅលទ្ធផលរបស់អ្នកនេះបាទប្រជាកសិករយើងមួយចំនួនធំដែលគាត់ធ្វើតាមលក្ខណៈបច្ចេកទេសរបស់ក្រុមហ៊ុន G ធម្មជាតិ PN យើងបាទគាត់យកកវោទៅបាយឃើញថាកាត់បន្ថយពពួកសត្វដួងដែលធ្លាប់តែមាននៅក្នុងចំការសត្វកណ្ដៀរដែលធ្លាប់តែមាននៅក្នុងចំការជាពិសេសក្រុមនៃម៉ូតូនឹងជាដើមនឹងគឺឃើញថាវាលែងមកបង្កបាទអញ្ចឹងសរុបមកវិញគឺអាម្សៅកវោ PN វាជួយទៅដល់បាទកាត់បន្ថយជំងឺរោគសត្វល្អិតចង្រៃនៅក្នុងដីបាទមិនត្រឹមតែជួយប្រសាទជាតិអាស៊ីតជាតិពុលរបស់ដីហើយវាជួយកាត់បន្ថយជំងឺរោគសត្វល្អិតនៅក្នុងដីថែមទៀតផងអញ្ចឹងបាទបន្ទួជាយ៉ាងណាក៏ដោយបាទអ៊ំពូមីងពុកម៉ែបងប្អូនបាទយើងអាចបាទប្រើពពួកសារធាតុពុលបាទតេតតងទៅនឹងកាហការកំចាត់ឬក៏ការទប់ស្កាត់ពពួកបាទមេរោគអេសាល្អិតនៅក្នុងដីហ្នឹងគឺគេហៅថាថ្នាំកណ្ដៀបាទអ៊ំពូមីងអាចយកមកលាយទឹកកោទឹកបាញ់បាទជួយមួយឆ្នាំឲ្យបានមួយដងឬក៏ពីរដងឬក៏យើងយកមកបាទមករួយឬក៏យកមកដាក់តាមគល់នៅដើមរដូវភ្លៀងពិសេសនៅតាមជំរកកំណោសំរាមកំណោកាកសំណល់និងកន្លែងដែលយើងគេហៅថាគល់ឈើពុកផុយឲ្យលួយហ្នឹងបាទអញ្ចឹងអ៊ំពូមីងអាចយកមកដាក់នៅតាមនឹងបានបាទអញ្ចឹងអានេះគឺជាចំណុចបាទទី2ដែលអ៊ំពូមីងបាទក្រោយពីយើងប្រមូលផលរួចតើយើងគួរធ្វើអ្វីខ្លះនៅក្នុងការថែទាំដំណាំចន្ទីដូចខ្ញុំបានជម្រាបខាងលើបាទសង្ឃឹមថាប្រជាកសិករពុកម៉ែបងប្អូនទាំងអស់បាទយកទៅថែទាំនៅដំណាំចន្ទីរបស់អ៊ំពូមីងនឹងទទួលបានជោគជ័យទិន្នផលខ្ពស់បាទសូមអរគុណ